តែមានបូប៊ីនមែនទេបានជាអាយើងនិយាយតែបិទកុងតាក់បានណាដោយសារមានបូប៊ីនទៅអានេះយ៉ាងម៉េចភ្លឺបន្តិចម្ដងបន្តិចម្ដងអញ្ចឹងគេនិយាយថាបាតុភូតនេះហើយជាបាតុភូតអូតូអានុចង់ ផលភពអូតូអានិឆន បើដកបូប៊ីនចេញ ដូច ភ្លឺបន្តិចម្ដងអត់ អត់ទេ អាហ្នឹងគ្មានបាតុភូតអូតូអានិចង់ទៅមកវិញបាតុភូតអូតូអានិចង់គឺជាអ្វី?